ត្មាប្រាប់ញោមថារបស់ខ្លះចង់បានបែរជាអត់របស់ខ្លះមិនចង់តែបានជឿទេញោមឥឡូវឧទាហរណ៍ចង់បានសុខសេចក្តីសុខនរណាក៏ចង់បានដែរអ្នកសំសិលក៏ចង់បានសុខអ្នកបួសក៏ចង់បានសុខក្មេងក៏ចង់បានសុខពាលាអវាសែក៏ចង់បានសុខសំបីតែចោលក៏ចង់បានសុខសុំឲ្យលួចគេលើកនេះកុំឲ្យគេតាមទាន់អាហ្នឹងចង់បានសុខមែនទេញោមហ្នឹងហើយហើយចង់បានអាយុវែងអ្នកណាក៏តែចង់បានអាយុវែងដែរអត់ចង់បានឲ្យឆាប់ស្លាប់ទេសួរតែញោមនៅក្នុងរោងបុណ្យហ្នឹងញោមណាចង់អាយុខ្លីអត់មានទេចាស់លោកទេលោកទេក៏ចង់បានវែងចង់បានបើអាត្មាចង់ណាបើអាត្មាចង់បានអាត្មាចង់បាន1លានឆ្នាំតែវាអត់បានមែនទេញោមអត់ញោមចង់បាន100ពេលខ្លះអត់បានញោមចង់បានឲ្យសុខហើយកុំឲ្យឈឺពេលខ្លះអត់បានពីព្រោះនៅក្នុងវត្តដាក់សង្សារនេះมันមានទេសេចក្តីសុខពិតប្រាកដរបស់យើងមែនទេញោមហេតុអីនៅក្នុងវត្តដាក់នេះបើសេចក្តីសុខមែនតែសុខមួយផ្លែតមួយផ្លែតដែលពុទ្ធជាម្ចាស់ព្រះអង្គថាកាមៈសុខលិកានយោគកាមៈសុខលិកានយោគបានន័យថាសេចក្តីសុខនៅក្នុងកាមទាំងអាត្មាទាំងញោមហ្នឹងហៅថាសេចក្តីសុខនៅក្នុងកាមព្រោះកាមៈមួយម៉ាត់ប្រែមកថាចង់បាននិយាយចឹងមកចង់បានហើយនរណាមិនចង់បានបើនរណាចង់បាននៅនឹងនៅក្នុងកាមពាក្យថាកាមៈហ្នឹងណាចឹងព្រះអង្គថានេះសេចក្តីសុខដែលមិនអាចមានពិតប្រកបសម្រាប់អ្នកដែលនៅក្នុងកាមៈសុខលកានយោគហ្នឹងទេឃើញទេញាតិញោមឥឡូវឧទាហរណ៍ណាឧទាហរណ៍ណាឧទាហរណ៍កាលពីយើងនៅតូចម៉ែឪយើងធ្លាប់និយាយប្រាប់ទេថាខំខំញ៉ាំបាយឆាប់ធំធ្លាប់ទេញាតិញោមធ្លាប់ប្រាប់ធ្លាប់ប្រាប់ញោមកាលនៅតូចតូចណាខំប្រឹងញ៉ាំបាយកូនបើម៉ែអាត្មាថាខំប្រឹងហូបកូនអត់ញ៉ាំគេព្រោះយើងអត់មានអីនោះប្រឹងហូបកូនពេលខ្លះខឹងប្រឹងស៊ីតិចងាប់ឆាប់ធំឆាប់ធំហើយដល់ពេលយើងប្រឹងហូបប្រឹងហូបហើយយើងទៅវាស់កម្ពស់មួយអាបងបងចដូនមួយអូចិត្តបានធំហើយវាស់កម្ពស់ដល់ពេលយើងធំយើងគិតតែពេលណានៅតូចយើងពេលធំយើងសុខហើយយើងធំហើយតែដល់ហើយយើងធំមែនខ្លះ1ម៉ែត្រ7ខ្លះ1ម៉ែត្រ6ជាងខ្លះ1ម៉ែត្រជាង7ហើយយើងមានអារម្មណ៍ថាសុខហ៎ធំហើយសុខប៉ុន្តែទន្ទឹមនឹងពេលធំរឿងរ៉ាវច្រើនណាស់កើតមានលើយើងមែនទេញាតិញោមច្រើនណាស់រឿងទី1គឺរឿងរឿងរៀនសូត្រហ្នឹងជារឿងចំណុចទី1ដែលយើងបានជួបចង់រៀនខ្ពស់គ្រួសារអត់ចង់រៀនច្រើនម៉ែឪក្រចង់រៀនតែរៀនអត់ចេះចង់រៀនអត់ឧបនិស្ស័យរៀនពេលខ្លះមានឧបនិស្ស័យរៀនតែរៀនទៅមុខអត់រួចឃើញឧបសគ្គអាហ្នឹងឧបសគ្គដំបូងមុនគេ